ម្រាបសួរចាថ្ងៃនេះចង្អើមានមុខម្ហូបបបបបបងាវកាពីតោះកុំចាំយូរទៅមើលគ្រឿងផ្សំងាយងាយដំបងយើងគ្រាន់តែដាក់ម្ទេសកូរជាមួយងាវឲ្យវាខ្ជាក់ជាតិដីពេលទឹកពុះបានល្អដាក់ងាវចូលកូរមើលវាមិនសមរម្យហើយក៏ចាក់ងាវចេញបន្ទាប់មកចាក់ងាវនឹងចូលជាមួយទឹកកកដើម្បីឲ្យសាច់ងាវនឹងវាស្រួយឃើញទេពេលដាក់មួយទឹកកកចឹងសាច់ងាវមើលទៅត្រង់ល្អចឹងហ្មងណាបុកខ្ទឹមប៉ាតេហាន់សណ្តែកគួរដាក់ចូលបុកស្ករត្នោតទឹកត្រីបីចេងកាពិបុកគ្រាប់ស្រួយបេងប៉ោះបុកច្បាច់ខូចឆ្មាកោកោហើយដាក់ចូលទៅច្របល់ច្របល់ច្របល់ស្អាតទឹកមាត់អីនិយាយអីអាអូនឯណា